បាទឲ្យសួស្តីបាទពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃក្រុមការងារជាងបេដានរបស់ខ្ញុំបាទបានមកធ្វើរោងចក្រមួយកន្លែងដែលស្ថិតនៅកំពង់ស្ពឺបាទពុកម៉ែបងប្អូនមានតម្រូវការចង់បានជាងដែលមានទឹកដៃនិងមានទំនួលខុសត្រូវចំពោះការងារអីពុកម៉ែបងប្អូនអាចទាក់ទងមកក្រុមការងារខ្ញុំបាទបាននេះគឺជារោងចក្រមួយដែលបងម្ចាស់រោងចក្របានហៅក្រុមការងារខ្ញុំបាទមកធ្វើជាពិដានឡាក្រូដើម្បីជូនគាត់ដើម្បីគាត់ធ្វើរោងចក្របើពុកម៉ែបងប្អូនមានតម្រូវការចង់ធ្វើដូចជាឃ្លាំងផ្ទះវិឡាឬក៏បន្ទប់ជួយពុកម៉ែបងប្អូនអាចទាក់ទងមកក្រុមការងារខ្ញុំបាទបានជាងដែលមានជំនាញនិងបទពិសោធន៍ច្បាស់លាស់ចំពោះការងារនេះគឺជាសកម្មភាពជាងគាត់កំពុងតែដំឡើងគឺមួយថ្ងៃមួយថ្ងៃគឺគាត់ដាក់បានច្រើនណាស់ពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនមានតម្រូវការកុំភ្លេចទាក់ទងមកក្រុមការងារខ្ញុំបាទបានតាមរយៈលេខទូរស័ព្ទ07គុត69 0928និង078 69 0928បាទសូមអរគុណពុកម៉ែបងប្អូនចំពោះការទស្សនាវីដេអូដែលក្រុមការងារខ្ញុំបាទធ្វើនេះសូមជម្រាបលា។